ស្តីអ្នកនរគ្នាតើអ្នកនរគ្នាដឹងអត់ថាតើមីក្រូហិរញ្ញវត្ថុបានជះឥទ្ធិពលអ្វីខ្លះមកលើប្រទេសកម្ពុជាយើងបើសិនជាអ្នកនរគ្នាអត់ទាន់ដឹងទេអាចចូលទស្សនាវីដេអូនេះបាន អាឡូទៀមអាឡូណាទីថ្ងៃហ្នឹងតនេអត់អូថ្ងៃហ្នឹងមានតនេតថ្ងៃហ្នឹងជួបគ្នាតិចឯងពិបាកចិត្តហ្នឹងណាតង់ភាសាតិចតួច OK OK ហ្នឹងហើយចង់និយាយហ្នឹងក៏ជួបគ្នា ចាជួបគ្នាក៏បានដែរ Bye bye ចាំ see you. អឺមើលថាឯងមានបញ្ហាអីទៅអត់បញ្ហារឿងអាជីវកម្មអីហ្នឹង អឺចង់បើកមុខរបរមួយណាប៉ុន្តែលុយក៏អត់គ្រប់ហើយអត់ដឹងទៅរកមកពីណាទៀតពិបាកណាស់ឯងជួយអឺណែនាំអឺក្រុមហ៊ុនអីឲ្យមួយបានទេ គ្នាអត់តែសូវដឹងដែរប៉ុន្តែគ្នាមានអមិត្តភក្តិពីរនាក់តែគាត់ធ្វើការខាងមីក្រូហិរញ្ញវត្ថុเลยពីហើយគាត់មកដែរតើជាមួយតិចទៀតគាត់មកដល់គាត់ប្រហែលជាអាចដឹងរឿងនឹងច្រើនជាងនេះគាត់អាចនឹងជួយទៅមិនប្រាប់អីចឹងដែរ ហ្នឹងហើយជាមួយពេលគាត់មកមើលសំសាកសួរគាត់បន្ថែម អពីរនាក់មិត្តភក្តិគឺដែលវាប្រាប់ថាគាត់ធ្វើការខាងមីក្រូហិរញ្ញវត្ថុនេះក៏បានហៅគាត់មកអីចឹងដើម្បីជួយជាដំណោះស្រាយអញ្ចឹងណាអហើយនេះគាត់ដែលថាមានគាត់ថាគាត់ជួបបញ្ហាខាងអាជីវកម្មខាងលក់អញ្ចឹងណា លោកបង កាត់ទៅជាដែលមកជួយដល់ជាដំណោះស្រាយអញ្ចឹងទៅ ខ្ញុំផ្ទាល់ខ្ញុំគឺជាអ្នកធ្វើការនៅខាងមីក្រូហិរញ្ញវត្ថុបើបងសំណួរអីអាចសួរបងខ្លួនឯង ចឹងអឺមីក្រូហិរញ្ញវត្ថុជាអី អមីក្រូហិរញ្ញវត្ថុគឺជាសេវាកម្មដែលផ្ដល់ប្រាក់កម្ចីខ្នាតតូចទៅដល់បុគ្គលដែលគាត់ចង់ការអាជីវកម្មខ្នាតតូចឬក៏គាត់ចង់ធ្វើអាជីវកម្មរបស់គាត់គាត់អាចខ្ចីពួកយើងបានហើយគោលដៅរបស់ពួកយើងគឺចង់ឲ្យប្រជាជនកម្ពុជាយើងមានឱកាសក្នុងការបង្កើតឬក៏ពង្រឹងអាជីវកម្មដើម្បីបង្កើតចំណូលនៅក្នុងគ្រួសាររបស់គាត់តំហើយមីក្រូហិរញ្ញវត្ថុនេះគឺជាឧបករណ៍យ៉ាងសំខាន់សម្រាប់ជួយក្នុងការបញ្ចូលមីក្រូហិរញ្ញវត្ថុដល់ដល់ឱកាសឲ្យប្រជាជននៅតាមជនបទនៅក្រុមដែលមិនអាចប្រើប្រាស់សេវាហិរញ្ញវត្ថុធំៗគាត់អាចប្រើជាមួយនឹងពួកយើងបានហើយមីក្រូហិរញ្ញវត្ថុនោះក៏បានអនុញ្ញាតឲ្យស្ត្រីដូចជាបងហ្នឹងក្លាយទៅជាម្ចាស់អាជីវកម្មឯករាជ្យដោយបង្កើតអាជីវកម្មដោយខ្លួនឯងបាន ហើយអឺហើយក៏អាចក្លាយទៅជាអ្នកដឹកនាំសហគមន៍ផ្សេងៗដែរហើយពួកគេក៏អាចចូលរួមក្នុងសេដ្ឋកិច្ចបង្កើតសិទ្ធិនិងសមត្ថភាពក្នុងការទទួលសម្រេចចិត្តផ្ទាល់បងមានសំណួរអីទៀតអត់ ចុះមានផលប្រយោជន៍អីខ្លះសម្រាប់មីក្រូហិរញ្ញវត្ថុ អឺចំពោះផលប្រយោជន៍របស់មីក្រូហិរញ្ញវត្ថុនោះវាជួយលម្អប្រាក់ចំណូលសម្រាប់អឺគ្រួសារជួយបង្កើតអាជីវកម្មតូចៗនិងដូចជាសហគ្រាសឯកជនផងផ្ដល់ឱកាសការងារសម្រាប់មនុស្សនៅតាមជនបទហើយនិងចុងក្រោយនោះគឺលើកកម្ពស់អឺសមត្ថភាពស្ត្រីក្នុងសហគមន៍ហើយឲ្យពួកគេចូលរួមសេដ្ឋកិច្ចជាប្រព័ន្ធសេដ្ឋកិច្ចផងដែរ ទៅនេះក៏យកមកដល់ចាំអត់តែទៅទៅថាទៅចូលគឺសុខខ្មែរយើងតាមរយៈនេះនេះ អឺចំពោះអឺមីក្រូហិរញ្ញវត្ថុនោះក្នុងក្នុងប្រទេសកម្ពុជាយើងតាំងពីឆ្នាំ2018គឺការរីកចម្រើនចាំក្នុងខែដល់ឆ្នាំ2023នោះមានអ្នកខ្ចីប្រមាណ1.50លានដុល្លារក្នុងរូបភាពប្រាក់កម្ចីសរុបប្រមាណ5.12លានដុល្លារហើយនេះជាវិធានដ៏សំខាន់សម្រាប់ការរួមបញ្ចូលនៅក្នុងផែនអភិវឌ្ឍនិងលើកកម្ពស់សេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាដែរ គឺមីក្រូហិរញ្ញវត្ថុបានជួយដល់សេដ្ឋកិច្ចកម្ពុជាយើងច្រើនខ្លាំងមែនទែនចឹងទៅស្ដាប់ហើយមានអារម្មណ៍ថាចង់ទៅខ្ចីប្រាក់ដើម្បីយកទៅពិវត្តអាជីវកម្មរបស់ខ្លួន អឺខ្ញុំស្ដាប់មកទៅវាដូចមានផលប្រយោជន៍សម្រាប់ខ្ញុំច្រើនដែរតែខ្ញុំអាចខ្វះអឺថវិកាដើម្បីបង្កើតអាជីវកម្មចឹងអាចសុំនៅសុំប្រចឹងចំណងតាមនឹងតទៅបងតាមចា តើអ្នកនរគ្នាដឹងទេថាការជះឥទ្ធិពលរបស់មីក្រូហិរញ្ញវត្ថុមកប្រទេសកម្ពុជាមានអ្វីខ្លះចំណុចទី1លទ្ធផលកំណើនប្រាក់ចំណូលបឋមការកើនឡើងអ្នកខ្ចីទាំងអស់ដែលបានឆ្លើយតបចំនួន50នាក់បានរាយការណ៍ពីការកើនឡើងប្រាក់ចំណូលប្រចាំខែបន្ទាប់ពីការទទួលប្រាក់កម្ចីការប្រៀបធៀបស្ថាប័នអ្នកខ្ចីពីធនាគារបាសាសមានកំណើនប្រាក់ចំណូលខ្ពស់ជាង47.7%ប្រាក់បើប្រៀបធៀបនឹងធនាគារ AMK 38.1% ការសិក្សាបានលើកហេតុផលថានេះអាចបណ្ដាលមកពីធនាគារបាសាក់បានផ្ដល់ប្រាក់កម្ចីធំជាងនិងផ្ដោតលើការគ្រប់គ្រងអាជីវកម្មជាច្រើនទី2ទំនាក់ទំនងរវាងទំហំប្រាក់កម្ចីនិងប្រាក់ចំណូលការវិនិយោគលើទំហំប្រាក់កម្ចីឥទ្ធិពលវិជ្ជមានភាគលើទំហំប្រាក់កម្ចីឥទ្ធិពលវិជ្ជមានការវិភាគបានបង្ហាញឲ្យឃើញច្បាស់ថាទំហំប្រាក់កម្ចីដែលធំគឺមានទំនាក់ទំនងទៅនឹងការកើនឡើងសមាមាត្រនៃប្រាក់ចំណូលកាន់តែច្រើនការបកស្រាយជាក់ស្ដែងរាល់ការកើនឡើងទំហំប្រាក់កម្ចី100ដុល្លារការវិភាគមេគុណទំនាក់ទំនងទំនាក់ទំនងវិជ្ជមានខ្លាំងទំហំកម្ចីការសិក្សាបានរកឃើញថាទំនាក់ទំនងវិជ្ជមានខ្លាំងជាងទំហំកម្ចីធំនិងកំណើនប្រាក់ចំណូលនេះបញ្ជាក់កម្ចីខ្ពស់ជួយគ្រួសារវិនិយោគប្រកបដោយប្រសិទ្ធភាពនិងពង្រីកអាជីវកម្មបានល្អជាងមុនទំនាក់ទំនងអវិជ្ជមានខ្សោយផ្ទុយទៅវិញមានទំនាក់ទំនងវិជ្ជមានខ្សោយមួយរវាងចំនួនប្រាក់កម្ចីច្រើននិងកំណើនប្រាក់ចំណូលសុទ្ធនេះអាចជាសញ្ញាបង្ហាញពីការបន្ទុកការធ្វើតេស្តសមត្ថកម្មគោលបំណងដើម្បីបញ្ជាក់ថាតើទំនាក់ទំនងវិជ្ជមានដែលបានរកឃើញរវាងប្រាក់កម្ចីមីក្រូហិរញ្ញវត្ថុនិងកំណើនប្រាក់ចំណូលមានសភាពមានសុពលភាពខាងស្ថិតិឬអត់ទី4សេចក្តីសន្និដ្ឋានចុងក្រោយការសម្រេចចិត្តបដិសេធសមត្ថកម្មដើមបាននាំឲ្យមានការសន្និដ្ឋានថាទំនាក់ទំនងវិជ្ជមានដ៏រឹងមាំនិងមានសារៈសំខាន់ខាងស្ថិតិរវាងការទទួលសេវាកម្មមីក្រូហិរញ្ញវត្ថុជាពិសេសទម្រង់ជាប្រាក់កម្ចីធំនិងប្រើប្រាស់បានល្អនិងការកើនឡើងប្រាក់ចំណូលគ្រួសារនៅក្នុងប្រទេសកម្ពុជាដូច្នេះមីក្រូហិរញ្ញវត្ថុពិតជាដើរតួនាទីយ៉ាងសំខាន់ក្នុងការកែលម្អសុខុមាលភាពសេដ្ឋកិច្ច ទី2ការលូតលាស់នៃអាជីវកម្មនិងការអមប្រើប្រាស់អាជីវកម្មយើងតាមការសិក្សាស្រាវជ្រាវបានបង្ហាញថាអ្នកខ្ចីភាគច្រើនយកប្រាក់កម្ចីដើម្បីវិនិយោគទៅលើអាជីវកម្មរបស់ខ្លួននិងកសិកម្មរបស់ខ្លួនជាការចំណាយផ្ទាល់ខ្លួនដោយយោងតាមទិន្នន័យពីប្រាសាទបានឲ្យយើងដឹងថាការប្រើប្រាស់កម្ចីសម្រាប់អាជីវកម្មមានច្រើនបំផុតជាង50%ដែលបង្ហាញពីតួនាទីយ៉ាងសំខាន់របស់មីក្រូហិរញ្ញវត្ថុនៅក្នុងការអភិវឌ្ឍនៅតំបន់ជនបទហើយផលសំខាន់សំខាន់ដែលអ្នកខ្ចីដែលអ្នកខ្ចីយកប្រាក់កម្ចីសម្រាប់អាជីវកម្មរបស់ខ្លួនរួមមានអភិវឌ្ឍអាជីវកម្មថ្មីបង្កើតអាជីវកម្មតូចៗឬមធ្យមពីរការពង្រឹងអាជីវកម្មចាស់បន្ថែមទុនធ្វើឲ្យអាជីវកម្មចាស់កាន់តែរីកធំធាត់3បង្កើតភាពផលិតកែប្រែឧបករណ៍ធ្វើឲ្យការផលិតបានកាន់តែល្អជាមួយនឹងបានច្រើនជាងមុនចំណុចចុងក្រោយចំណុចទី4ការកែលម្អអឺជីវភាពអឺការកើននូវប្រាក់ចំណូលក្នុងគ្រួសារមានទុកសម្រាប់នាពេលអនាគតបន្ថែមពីនេះទៅទៀតការប្រើប្រាស់ប្រាក់កម្ចីពិតជាមានឥទ្ធិពលដ៏វិជ្ជមានលើការលូតលាស់នៃអាជីវកម្មដូចជានៅលើអាជីវកម្មហើយទិន្នន័យទាំងនោះបានបង្ហាញថាអ្នកខ្ចីពីប្រាសាទមានការកើនប្រាក់ចំណេញ42%អ្នកខ្ចីពី AMK មានការកើនឡើង35% 56%នៃអ្នកខ្ចីនៃអ្នកខ្ចីប្រើប្រាស់ប្រាក់កម្ចីពង្រីកអាជីវកម្មទោះជាយ៉ាងណាក៏ដោយការប្រើប្រាស់ប្រាក់កម្ចីមិនត្រឹមត្រូវនាំឲ្យមានបញ្ហាដូចជាបំណុលវិលជុំការខ្ចីថ្មីដើម្បីសងនឹងបំណុលចាស់ភាពតានតឹងនៃហិរញ្ញវត្ថុប្រាក់ចំណូលមិនគ្រប់គ្រាន់សម្រាប់អឺការសងតាមពេលវេលាកំណត់ ទី3វិញគឺជាការសងប្រាក់កម្ចីនិងការជាប់បំណុលវ័ណ្ឌកក្រៅពីអត្ថប្រយោជន៍របស់មីក្រូហិរញ្ញវត្ថុការសងប្រាក់កម្ចីក៏ជាបញ្ហាយ៉ាងសំខាន់ណាស់ដែរអមយោងទៅតាមទិន្នន័យនិងបទពិសោធន៍របស់អ្នកខ្ចីជាច្រើនភាគច្រើនអាចសងត្រឡប់មកទាន់ពេលវេលាប៉ុន្តែ10%នៃអ្នកខ្ចីសរុបមិនអាចសងទាន់ពេលវេលាទេអមហើយផលសំខាន់សំខាន់ដែលធ្វើឲ្យអ្នកខ្ចីមិនអាចសងបានទាន់ពេលវេលានោះមានដូចជាអត្រាការប្រាក់ខ្ពស់ធ្វើឲ្យទឹកប្រាក់ដែលត្រូវបង់កាន់តែខ្ពស់អ្នកខ្ចីច្រើនពេកដោយគ្មានកម្រងចំប្រាក់ចំណូលច្បាស់លាស់អាជីវកម្មបរាជ័យធ្វើឲ្យប្រាក់ចំណូលធ្លាក់ចុះនិងការចំណាយនៅក្នុងគ្រួសារទៅលើរបស់ដែលមិនចាំបាច់តាមការស្ទង់មតិអ្នកខ្លះបាននិយាយថាពួកគេចាំបាច់យកប្រាក់កម្ចីពីមីក្រូគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផ្សេងទៀតយកមកសងបំណុលចាស់នេះហៅថាបំណុលវិលជុំឬក៏ debt cycling ដែលជាសញ្ញាយ៉ាងច្បាស់ណាស់ដែលធ្វើឲ្យពួកគេជាប់នៅក្នុងបំណុលវ័ណ្ឌកពេលដែលបំណុលវិលជុំកើនឡើងផលវិបាកកាន់មានកាន់តែច្រើនដូចជាបំណុលនឹងកើនឡើងកាន់តែច្រើនការបង់ប្រាក់ប្រចាំខែកាន់តែខ្ពស់និងអ្នកខ្ចីអាចបាត់បង់ទ្រព្យសម្បត្តិដែលជារបស់ទ្រព្យបញ្ចាំហើយជារឿយៗមានសម្ពាធផ្លូវចិត្តដូចជាការថប់អារម្មណ៍ឬក៏ការមិនដឹងថាត្រូវសងបំណុលពីណាទៅណាមុនពេលខ្លះទៀតអាចឈានទៅដល់ការធ្វើអត្តឃាតខ្លួនឯងបញ្ហានេះបានបង្ហាញថាការយកប្រាក់កម្ចីត្រូវអនុវត្តដោយការគិតឲ្យបានវែងឆ្ងាយនិងទូលំទូលាយការធ្វើគម្រោងហិរញ្ញវត្ថុឲ្យបានល្អនិងការពិភាក្សាពីអ្នកជំនាញផ្សេងៗដើម្បីជៀសវាងនៅក្នុងការជាប់នៅក្នុងរង្វង់បំណុលវ័ណ្ឌកអរគុណ ចូលទៅដល់ចំណុចចុងក្រោយដែលតាមការស្រាវជ្រាវបានឃើញថាមីក្រូហិរញ្ញវត្ថុក៏បានជះឥទ្ធិពលទៅលើការលើកតម្កើងរបស់ស្ត្រីផងដែរ។ ជាការពិតណាស់មីក្រូហិរញ្ញវត្ថុក៏បានចូលរួមចំណែកក្នុងការពង្រឹងអំណាចស្ត្រីភាពផងដែរនៅក្នុងការកម្ចីពីមីក្រូហិរញ្ញវត្ថុទាំងនោះមាន62%គឺជាស្ត្រីតាមរយៈការទទួលបានប្រាក់ឥណទានពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផ្សេងៗបានធ្វើឲ្យមានការកើនឡើងនៃសហគ្រិនភាពរបស់ស្ត្រីរាប់ពាន់នាក់ដោយបានជួយចាប់ផ្ដើមឬពង្រីកអាជីវកម្មខ្នាតតូចដូចជាការបើកតូបលក់ដូរឬក៏ការបើកអកសិកម្មអីផ្សេងៗអឺមូលហេតុទាំងនេះបានធ្វើឲ្យមានការកើនឡើងនៃប្រាក់ចំណូលនិងសកម្មភាពសេដ្ឋកិច្ចរបស់ស្ត្រីមួយចំនួនជាមួយនឹងប្រាក់កម្ចីទាំងនេះធ្វើឲ្យស្ត្រីទទួលបានប្រាក់ចំណូលប្រចាំថ្ងៃខ្ពស់ជាងមុន more stable cash flow លទ្ធភាពដែលអាចរ៉ាប់រងជាមួយនឹងការចំណាយ emergency ផ្សេងៗនិងជាពិសេសបានកាត់បន្ថយការពឹងផ្អែកលើថវិការបស់ស្វាមីឬបងប្អូនសាច់ញាតិដោយគាត់អាចមានសមត្ថភាពរកលុយមកផ្គត់ផ្គង់ខ្លួនឯងបានយ៉ាងណាវិញមីក្រូហិរញ្ញវត្ថុក៏បានផ្ដល់ជាផលវិបាកខ្លះៗដល់ស្ត្រីភាពនៅក្នុងប្រទេសកម្ពុជាយើងផងដែរដែលបញ្ហាធំជាងគេនោះគឺជាបញ្ហាជាប់បំណុលច្រើនវងកពីព្រោះកម្ពុជាជាប្រទេសមួយដែលមានកម្រិតបំណុលប្រាក់កម្ចីខ្ពស់ជាលទ្ធផលនៃការជាប់បំណុលវណ្ឌកនេះធ្វើឲ្យពួកគេជួបបញ្ហាទាំងផ្លូវចិត្តនិងបញ្ហាសុខភាពផ្សេងៗចំពោះបញ្ហាមួយវិញទៀតគឺចំណេះដឹងផ្នែកហិរញ្ញវត្ថុគឺនៅមានកម្រិតដែលធ្វើឲ្យស្ត្រីមួយចំនួនមានការយល់ច្រឡំអំពីអត្រាការប្រាក់ឬក៏លក្ខខណ្ឌផ្សេងៗណាមួយនៃការប្រាក់នៃការធ្វើប្រាក់កម្ចីដូច្នេះបើសិនជាគ្មានការអប់រំឬក៏ការណែនាំច្បាស់លាស់ត្រឹមត្រូវណាមួយទេនឹងធ្វើឲ្យមានហានិភ័យទៅដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអឺទៅវិញហើយឬក៏អាចប៉ះពាល់ដល់ស្ត្រីទៅវិញថែមទៀតផងដែរ ខ្ញុំរៀនធូរគាត់ដល់ជាងឆ្នាំមុនមុនចាមានឥឡូវមានផ្ទះមានអឺម៉ាស៊ីនច្រូតមានឡានមានអីជិះមានម៉ូតូមានអីវាធូរជាងមុនចាមុនទៅអត់មានអីទេមកហ្នឹងគឺតទេហ្មងផ្ទះក៏អត់មានទេពីមុនហ្នឹងបងតំធ្វើដែរអត់មានទេពីមុនបងនៅផ្ទះខ្ទមផ្ទះស្បូវនិយាយបើដល់ពេលខ្ញុំយកធនាគារជីវភាពខ្ញុំប៉ុណ្ណឹងវារៀងធូរតិចតួចហើយលោកគ្រូតែមិនខ្លាំងប្រហែលទេរៀងថា30 40%ចុះពីមុនវាលំបាកខ្លាំងលំបាកនិយាយទៅលំបាកខ្លាំងមិនមែនថាលំបាកតិចតួចទេខ្លាំងហ្មង។